នៅពេលដែលមីរ៉ៃបានដើរចូលទៅក្នុងសាលានោះមីរ៉ៃក៏បានប្រទះឃើញថាគឺមានទេវតាមួយដែលកំពុងសំចតនៅលើសាលាតែម្ដងដែលមីរ៉ៃពេលនោះពិតជាភ័យមែនទែនខ្លាចថាទេវតាមួយនឹងគឺជាទេវតារបស់ Metro Policeman ហើយដោយណាសេគឺមិនបានមកតាមមីរ៉ៃផងមីរ៉ៃក៏បានគិតឃើញថាប្រហែលជាទេវតាមួយនឹងគឺមិនបានដឹងនោះឡើយថាគេក៏ជាបេក្ខជនព្រះដែរចឹងហើយមីរ៉ៃក៏ធ្វើជាធម្មតាប៉ុន្តែស្រាប់តែទេវតានោះក៏បានអើតមើលមីរ៉ៃនិងបានដឹងថាមីរ៉ៃគឺជាបេក្ខជនព្រះហើយក្នុងអំឡុងពេលនោះដែរមីរ៉ៃពិតជាភ័យខ្លាចមែនទែនដោយសាលារបស់មីរ៉ៃរៀននៅពេលនេះគឺមានបេក្ខជនព្រះម្នាក់ទៀតប៉ុន្តែបេក្ខជនព្រះម្នាក់នោះគឺមិនមែនជានរណាឆ្ងាយនោះឡើយគឺជាក្រាស់របស់មីរ៉ៃតែម្ដងដែលមានឈ្មោះថាសាគីហើយសាគីនាងក៏បានប្រើព្រួញក្រហមបាញ់ទៅលើមីរ៉ៃទោះបីជាពេលនោះសាគីគឺមិនបានបាញ់ព្រួញក្រហមទៅលើមីរ៉ៃក៏មីរ៉ៃបានលងស្រឡាញ់ទៅលើសាគីរួចទៅហើយហើយការដែលបាញ់ព្រួញក្រហមទៅលើមីរ៉ៃនេះគឺដើម្បីឲ្យនាងអាចបញ្ជាមីរ៉ៃធ្វើអ្វីដែលនាងចង់បានហើយចំពោះទឹកមុខរបស់សាគីវិញគឺនាងមិនសប្បាយចិត្តនោះឡើយដូចជាមានរឿងអ្វីម្យ៉ាងលាក់ទុកនៅក្នុងចិត្តរបស់នាងអញ្ចឹងរហូតដល់ទេវតារបស់សាគីបានប្រាប់ឲ្យសាគីសួរមីរ៉ៃទៅមើលតើមីរ៉ៃគឺមានស្លាបពណ៌សនោះដែរទេហើយពួកគេក៏បានដឹងថានៅលើខ្លួនរបស់មីរ៉ៃគឺមិនមែនមានតែស្លាបនោះទេគឺមីរ៉ៃមានព្រួញក្រហមរួចទាំងព្រួញសដែលជាបេក្ខជននៅក្នុងលំដាប់ពិសេសអញ្ចឹងហើយសាគីនាងក៏បានបញ្ជាឲ្យមីរ៉ៃទៅផ្ទះរបស់នាងរងចាំរហូតដល់នាងបានទៅដល់ទីនោះដែរហើយទេវតារបស់សាគីវិញពិតជាខូចខ្លាំងមែនទែនដោយគេមិនបានឃើញណាសេមកតាមជាមួយនឹងមីរ៉ៃគេក៏គិតថាវានឹងងាយស្រួលក្នុងការកម្ចាត់មីរ៉ៃនៅពេលដែលមីរ៉ៃបានមកដល់ផ្ទះរបស់សាគីគេមានអារម្មណ៍ថារំភើបមែនទែនវាជាលើកទី1ហើយដែលគេបានឃើញបន្ទប់ក្រាស់របស់គេនិងបានដើរមើលជុំវិញបន្ទប់របស់សាគីរួមទាំងឃើញរូបភាពរបស់នាងជាច្រើនកាន់តែធ្វើឲ្យគេស្រឡាញ់សាគីទ្វេដងហើយបន្តិចក្រោយមកសាគីនាងក៏បានមកដល់ទីនេះរួចហើយពួកគេក៏បានសង្ស័យថាមីរ៉ៃគឺជា Metro Policeman ប៉ុន្តែមីរ៉ៃបានបដិសេធទាំងស្រុងថាគេគឺមិនមែន Metro Policeman នោះទេហើយទេវតារបស់សាគីក៏បាននិយាយទៅកាន់មីរ៉ៃសាគីគឺគ្មានស្លាប់នោះទេគឺនាងមិនអាចហោះហើរបានឡើយចឹងហើយគឺនាងងាយនឹងមានគ្រោះថ្នាក់ខ្លាំងមែនទែនដើម្បីរួចគេចពីព្រួញរបស់បេក្ខជនផ្សេងផ្សេងទៀតទេវតារបស់សាគីក៏ចង់ឲ្យមីរ៉ៃធ្វើជាស្លាប់របស់សាគីដើម្បីជៀសវាងពីព្រួញរបស់បេក្ខជនព្រោះថាបេក្ខជនដទៃទៀតគឺមានគ្រោះថ្នាក់ខ្លាំងមែនទែនហើយមីរ៉ៃគឺពេញចិត្តខ្លាំងមែនទែនមិនថាមានរឿងអ្វីនោះទេគេស្ម័គ្រចិត្តនឹងការពារសាគីហើយទេវតារបស់សាគីក៏បានឲ្យពួកគេចាប់ដៃគ្នាដើម្បីប្រាខ្សែជីវិតតែមួយរួចពួកគេក៏បានហោះហើរសាកល្បងការដែលហោះហើរមួយនេះក៏ធ្វើឲ្យមីរ៉ៃនឹករលឹកកាលពីពួកគេនៅពីក្មេងនិងមើលឃើញពិភពលោកដ៏ស្រស់បំព្រងដែលសាគីគឺមិនធ្លាប់បានមើលឃើញនោះឡើយមីរ៉ៃក៏បានសន្យាជាមួយនឹងសាគីនិងធ្វើគ្រប់បែបយ៉ាងដើម្បីសាគីហើយការដែលសាគីបាននិយាយជាមួយនឹងមីរ៉ៃនៅពេលនេះវាធ្វើឲ្យនាងពិតជារំភើបរហូតដល់ស្រក់ទឹកភ្នែកនៅពេលដែលពួកគេបានត្រឡប់មកវិញព្រះរបស់សាគីក៏បាននិយាយពី Metro Policeman Metro Policeman គឺគេព្យាយាមទាញចំណាប់អារម្មណ៍ពីប៉ូលីសរួមទាំងសារព័ត៌មាននិងប្រជាជនជាច្រើនដើម្បីទាញប្រជាជនទាំងអស់នោះនៅខាងគេហើយគេគឺនឹងសម្លាប់បេក្ខជនដទៃទៀត Metro Policeman គេក៏ជាបេក្ខជនព្រះដែលមានធម៌ពលពិសេសដែរដូចជាមីរ៉ៃអញ្ចឹងព្រោះថាទេវតារបស់ពួកគេគឺជាទេវតាថ្នាក់ពិសេសហើយសាគីក៏ជាបេក្ខជនម្នាក់ដែលងាយរងគ្រោះខ្លាំងមែនទែនហើយឌីមីរ៉ៃបានលឺអញ្ចឹងហើយគេមិនអាចឲ្យសាគីមនុស្សជាទីស្រឡាញ់របស់គេត្រូវមានគ្រោះថ្នាក់នោះឡើយគេក៏ចង់ទៅកម្ចាត់ Metro Policeman ប៉ុន្តែនៅពេលដែលមីរ៉ៃបើកទ្វារចេញទៅណាសេនាងក៏បានមកដល់ទីនេះនិងកុំឲ្យចាញ់បោកទេវតារបស់សាគីប្រសិនបើមីរ៉ៃត្រូវស្លាប់ស្លាប់របស់មីរ៉ៃរួមទាំងព្រួញរបស់មីរ៉ៃទាំងអង្គគឺនឹងផ្ទេរឲ្យទៅកាន់សាគីហើយប្រសិនបើ Metro Policeman ត្រូវស្លាប់វិញគេក៏អាចយកព្រួញរួមទាំងស្លាប់ទាំងនោះរកទៅឲ្យសាគីដែរហើយវាគឺជាល្បិចរបស់ទេវតាសាគីទាំងអង្គព្រោះថាមីរ៉ៃពេលនេះនៅពេលដែលគេត្រូវព្រួញក្រហមរបស់សាគីសមត្ថភាពនៃការគិតរបស់គេគឺនឹងត្រូវបាត់បង់ប៉ុន្តែទោះបីជាមីរ៉ៃចង់ទៅយ៉ាងណាក្តីសាគីនាងក៏បានហាមឃាត់មិនឲ្យមីរ៉ៃទៅឡើយហើយបន្ទាប់ពីណាសេបានដឹងពីល្បិចរបស់ទេវតាសាគីទេវតារបស់សាគីក៏បានសំទោសទៅកាន់ពួកគេប៉ុន្តែពួកគេគឺមិនបានប្រកាន់ទោសពៃជាមួយនឹងទេវតារបស់សាគីឡើយព្រោះថាណាសេបានដឹងទៅហើយថាទេវតាសាគីគឺជាទេវតាល្បិចកាន់ម្ដង Metro Policeman វិញគេក៏បានបញ្ចេញស្នាដៃទៀតហើយដោយចាប់អ្នករត់ពន្ធគ្រឿងញៀនម្នាក់ដែលកំពុងតែជិះលើដងផ្លូវដែលបានប្រើព្រួញក្រហមទៅលើបុរសម្នាក់នោះហើយគ្រាន់តែត្រូវព្រួញក្រហមភ្លាមគេក៏បានឈប់តាមសម្រួលឲ្យប៉ូលីសចាំហើយភាពល្បីល្បាញរបស់ Metro Policeman វាក៏កើនឡើងកាន់តែទ្វេដងទៀតហើយប្រជាជនក៏បានចាប់ផ្ដើមស្រឡាញ់គេកាន់តែខ្លាំងឡើងខ្លាំងឡើងដូចជាវីរៈបុរសជាសេសមកជួយសង្គ្រោះពួកគេអញ្ចឹងប៉ុន្តែតាមពិតទៅរឿងរ៉ាវទាំងអស់នេះ Metro Policeman គេមិនចង់ធ្វើនោះឡើយអូដោយដែលគេចង់ធ្វើពិតប្រាកដនោះគឺសម្រាប់មនុស្ស11នាក់ទៀតដែលជាបេក្ខជនរបស់ព្រះតែគេក៏ត្រូវបង្ខំចិនដើម្បីធ្វើរឿងរ៉ាវនេះព្រោះព្រះរបស់គេគឺជាអ្នកឲ្យធ្វើចំណែកឯមីរ៉ៃវិញនៅពេលគេមិនទាន់ត្រូវព្រួញក្រហមរបស់សាគីគេមិនហ៊ាននិយាយពាក្យថាស្រឡាញ់ទៅកាន់សាគីនោះឡើយប៉ុន្តែនៅពេលដែលគេត្រូវព្រួញក្រហមពាក្យក្នុងចិត្តរបស់គេទាំងអំបាម៉ានគឺចេញមកអស់លីងដោយធ្វើឲ្យសាគីនេះមានអារម្មណ៍ថា ឡើងភ្ញាក់ផ្អើលហើយមីរ៉ៃគេក៏បានគិតថា Metro Policeman ទង្វើរបស់គេគឺមិនសមជាព្រះឡើយអញ្ចឹងហើយមីរ៉ៃគេមិនអាចបណ្ដោយឲ្យ Metro Policeman ឡើងជាព្រះបានទេវានឹងអាចគំរាមកំហែងសុភមង្គលរបស់អ្នកផ្សេងទៀតជាពិសេសនោះសុភមង្គលរបស់គេរួមទាំងសាគីហើយ Metro Policeman គេក៏បានធ្វើវីដេអូមួយផ្ញើទៅកាន់អ្នកសារព័ត៌មានទាំងអង្គដើម្បីចាក់ផ្សាយនិងបានតែងតាំងខ្លួនឯងថាជាវីរៈបុរសដែលពាក់ឈុត Metro Policeman ដែលក្នុងវីដេអូរបស់ Metro Policeman គឺគេចង់ជួបមនុស្ស11នាក់ទៀតដែលនៅសល់ដែលជាបេក្ខជនព្រាំងដើម្បីដោះស្រាយគ្នាដោយសន្តិវិធីដែលធ្វើឲ្យពួកគេពិតជាភ្ញាក់ផ្អើលមែនទែនប៉ុន្តែទេវតារបស់សាគីគិតថាវាគ្រាន់តែជាអន្ទាក់របស់ Metro Policeman នោះទេហើយ Metro Policeman គេក៏បានប្រាប់ទៅកាន់មនុស្ស11នាក់ដែលជាបេក្ខជនព្រាំងឲ្យទៅជួបគ្នានៅម៉ោង3រសៀលនៅកីឡាដ្ឋានជីនបូហើយរឿងមួយនេះផងដែរដូចជាចង់ឆ្លុះបញ្ចាំងពីប្រទេសជប៉ុនអញ្ចឹងទោះបីជាប្រទេសមួយនេះរីកចម្រើនយ៉ាងណាក្តីប៉ុន្តែគឺមានប្រជាជនធ្វើអត្តឃាតខ្លួនយ៉ាងច្រើនហើយពួកគេគឺមិនអាចសន្និដ្ឋានបាននោះឡើយថាវាគឺជាអន្ទាក់ឬយ៉ាងម៉េចពួកគេក៏បានចូលទៅក្នុងទីលានដ្ឋានមួយនោះហើយមិនមែនមានត្រឹមតែបេក្ខជននោះទេប្រជាជនយ៉ាងច្រើនក៏បានទៅទីនោះដែរដោយមានការផ្សាយបន្តផ្ទាល់ទៀតផងនិងមានទេវតារបស់បេក្ខជន4-5នាក់ដែរនៅទីនោះប៉ុន្តែបេក្ខជនគឺមិនបានបង្ហាញអត្តសញ្ញាណរបស់ពួកគេឡើយមានតែណាសេនិងទេវតារបស់សាគីនោះទេដែលមិនបានបង្ហាញខ្លួននៅទីនោះព្រោះខ្លាចបែកធ្លាយអត្តសញ្ញាណរបស់សាគីរួមទាំងមីរ៉ៃប៉ុន្តែម៉ោងជិតបីហើយ Metro Policeman គឺមិនទាន់បង្ហាញខ្លួននោះទេហើយប្រជាជនពិតជាអត្យាសាខ្លាំងមែនទែនគឺចង់ឃើញ Metro Policeman ពួកគេក៏បានរាប់ countdown ថយក្រោយនៅពេលដល់នាទី0 Metro Policeman ក៏បានមកដល់ទីនេះប្រជាជនក៏បានស្រែកហូរកញ្ជ្រេឲ្យ Metro Policeman ប៉ុន្តែស្រាប់តែពេលនោះពួកគេក៏បានប្រទះឃើញថាគឺមាន Metro Policeman 2នាក់ទៀតដែលធ្វើឲ្យប្រជាជនពិតជាភ្ញាក់ផ្អើលមែនទែនព្រោះគេគិតថាគឺមានតែ Metro Policeman ម្នាក់នោះទេប៉ុន្តែឥឡូវនេះគឺលេចឡើងដល់តែ2នាក់ទៀតឯណោះដែលពួកគេគឺមានស្លាបរួមទាំងព្រួញក្រហមនៅក្នុងដៃដែលជាបេក្ខជនលំដាប់ទី1ហើយពួកគេក៏បានបាញ់ព្រួញក្រហមទៅកាន់ Metro Policeman ដែលនៅខាងក្រោមប៉ុន្តែនៅពេលដែលពួកគេបាញ់ទៅគឺព្រួញក្រហមនោះគឺមិនបានចូលទៅក្នុងរូបរាង Metro Policeman នោះទេដែលធ្វើឲ្យមីរ៉ៃពិតជាឆ្ងល់ខ្លាំងមែនទែនតើហេតុអ្វីបានជាព្រួញក្រហមមួយនោះគឺមិនបានចូលទៅលើខ្លួនរបស់ Metro Policeman អញ្ចឹងហើយភាគនេះក៏បានមកដល់ទីបញ្ចប់ហើយចង់ដឹងថាភាគក្រោយគឺនឹងទៅជាយ៉ាងណាកុំភ្លេចតាមដានជាមួយនឹង admin តែកុំភ្លេចណា Subscribe ផងបាយបាយ។